សង្ហំបតៃព្រំអោនបង្គំអរតនីអំដាច់ព្រះភ័ង្ពីដោយគាថាយ៉ាងនេះឯងព្រះពុទ្ធទ្រង់អនុកនព្រមតទួនឹងសំដែងដោយតនហើយព្រាមថ្លែងតាមភាវៈគុណកាំងរណាទើមក្រោកចាំងទេនោភាំងត្រាច្បួងព្រៃមកកទេយាងចេញចលីលីពីទីនោដោយព្រះបានញាងសានចពុនធចាំងមានបញ្ចវង្គេជាឲ្យផឹងអមរិតជាតិរួនពៀនតាមធម្មតាចាំផ្ដាពេលនោឯងទ្រង់សំដែងធម៌ទេសនាធ្វើពុនទាំងក្រញ្ចាអង្គវសា45ពុំថយពុំបន្ធោប្រយោជន៍យោអង្គវែងឆ្នាំសម្រញ្ញបញ្ញកម្មដ៏សំសានទាំងភូមិត្រៃហេតុណូឥឡូវនេះយើងខ្ញុំនេះសាតក្រៃមកបិទព្រះកុនថ្លៃសូមនិមន្តប្រងទេសនាអនុគ្រោះពុទ្ធបរិស័ទដែលជាប់ខណ្ឌដោយមហកើតមានបញ្ញាប្រាកដនេះទីនេអនុមោទនីត្រង់ត្រាប់ស្ដាប់ព្រះសទ្ធម្មវិសេសទេសនាសូមអនុមោទនី
ก็សូមអនុមោទនាអ្នកមត្ថោរតនតយស័កទូបង្គំខ្ញុំព្រះករុណាសូមក្រាបអភិវ័នបន្ទន់កាយវាចាចិត្តដៅចំពោះគុណព្រះរតនៈមានព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដោយយ៉ាងក្រៃលែងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះបិដកធម៌ព្រះគ្រូចាអធិការវត្តព្រះពុទ្ធមានបុណ្យនិងព្រះគ្រូសូត្រស្ដាំព្រះគ្រូសូត្រឆ្វេងព្រះការកសង្ឃព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់ដោយសេចក្តីគោរពជ្រះថ្លាសូមធ្វើនៅសមានចិត្តរាប់អានចំពោះអ្នកដ៏មានអាយុគ្រប់ព្រះអង្គទាំងអស់ដែលមានប្រវត្តិមានគង់នៅក្នុងទីវត្តព្រះពុទ្ធមានបុណ្យចម្រើនពរដល់ញោមញាតិជាពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកនៅក្នុងឱកាសពេលនេះដែលនៅថ្ងៃនេះគឺជាថ្ងៃវេនទី12វេនទី14ដែលញាតិញោមពុទ្ធបរិស័ទម្ចាស់ដើមទានប្រធានវេនបាននមស្ការបរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តរហូតមកដល់ពេលនេះក៏និមន្តព្រះសង្ឃសម្ដែងនៅពធទេសនាហើយនៅក្នុងវត្តពុទ្ធមានបុណ្យយើងនេះតាមរបស់ព្រះអង្គគ្រូលោកឲ្យសម្ដែងអំពីបរាភវសូត្រនៅក្នុងពេលកាន់បិណ្ឌនិងភ្ជុំបិណ្ឌហ្នឹងឲ្យសម្ដែងអំពីប៉ុន្តែឯកបរាភវសូត្រនោះលោកសម្ដែងហោហែតាំងពីបិណ្ឌ1រហូតមកឥឡូវហ្នឹងគឺអស់ហើយញាតិញោមក៏អស់ហើយពីគាថាលោកសម្ដែងមកបិណ្ឌមកវេនមួយគាថាមកវេនមួយគាចឹងគឺអស់ពីនោះគាថាសម្ដែងអំពីសេចក្តីវិនិច្ឆ័យទាំង12កងចាំបានប៉ុណ្ណាណាញោមញោមខ្លះបានសូត្រទៀតបារាហ្នឹងណាប៉ុន្តែចាំបានប៉ុណ្ណាញោមណាទី1ដែងអំពីណាអ្នកស្អប់ធម៌ណាស្អប់ធម៌អញ្ចឹងនៅក្នុងបារាទាំងអស់ហ្នឹងគឺសំដែងអំពីសេចក្តីវិនិច្ឆ័យមួយរហូតដល់ទី12ហ្នឹងគឺដើម្បីកុំឲ្យយើងហ្នឹងប្រតិបត្តិតាមឲ្យយើងកិច្ចជៀសវាងនៅបារាទាំងនោះនៅសេចក្តីវិនិច្ឆ័យទាំងអស់នោះឥឡូវនេះមកដល់វេនចុងក្រោយនេះគឺអស់ហើយចឹងទេមកដល់វេនខ្ញុំបកករណាអាត្មាភាពថ្ងៃនេះមិនមែនវេនទេថាតាមត្រូវអាត្មាទេម្សិលមួយថ្ងៃម្ដងហើយចឹងថ្ងៃនេះជំនួសលោកណាជំនួសលោកអត់ឡើងទៅអាត្មាឲ្យអាត្មាជំនួសចឹងថ្ងៃនេះអាត្មាមិនលើកពីបរាភវសូត្រទៀតទេនឹងលើកអំពីទិដ្ឋភាពទូទៅនៃពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌរបស់យើងនេះពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះតាមប្រវត្តិបានសិក្សាស្រាវជ្រាវមកឃើញថាមានប្ររពដោយគោលបំណង3ញាតិញោមពិធីបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌយើងនេះគឺប្ររពដោយមានគោលបំណងសល់ដល់បុព្វកាយជនដែលបានស្លាប់ទៅនៅនោះសង្គ្រាមហើយស្លាប់លីច្រើននោះក៏ព្រះខ្មែរយើងហ្នឹងនឹកឃើញថាអ្នកបុណ្យ
មានសាច់បនឲ្យក៏រួមគ្នាធ្វើបននឹងមួយផ្នែកទៀតថាដើម្បីឧទ្ទិសកុសលនឹងដល់បុព្វការីជនសាច់ញាតិរបស់យើងនឹងក្នុងមួយឆ្នាំឲ្យបានម្ដងពីព្រោះខ្មែរយើងនឹងអត់មានពិធីបនដើម្បីឧទ្ទិសកុសលដល់ញាតិបើគេមានគេហៅថាក្បាលហើយនឹងឆេងមេងគេមានណាគឺនឹងឯងអញ្ចឹងគឺបងទី1គោលបំណងគឺឧទ្ទិសកុសលដល់បុព្វការីជនជាចាកលោកនេះទៅកាន់បរលោកខាងមុខហើយនឹងបុព្វការីជនបុព្វវិរៈជនបុព្វវិរៈសាមណៈដែលមិនមានសាច់ញាតិធ្វើបុណ្យឧទ្ទិសឲ្យថាទៅថាខ្មោចដែលអត់មានសាច់ញាតិអញ្ចឹងយើងឧទ្ទិសឲ្យនឹងទី1ណាគោលបំណងទី1គោលបំណងទី2ធ្វើឡើងដោយយោងទៅតាមគម្ពីរណាថាសម័យពុទ្ធកាលនោះមានពិធីបុណ្យកាន់បិណ្ឌនឹងភ្ជុំបិណ្ឌដែរប៉ុន្តែគេធ្វើរហូតដល់ទៅ3ខែញាតិញោមគេធ្វើរហូតដល់3ខែហើយ3ខែហ្នឹងគេឈ្មោះថាកាន់បិណ្ឌភ្ជុំបិណ្ឌដូចយើងចឹងទេគេឲ្យឈ្មោះថាបុណ្យតម្រង់បច្ច័យ4ភិក្ខុសង្ឃនៅក្នុងរដូវវស្សាពិធីបុណ្យទំនុកបំរុងបច្ច័យ4ភិក្ខុសង្ឃនៅក្នុងរដូវវស្សាហេតុអីបានគេធ្វើអញ្ចឹងនឹងមិនមែនតាំងពីមិនមែនធ្វើសម័យខ្មែរយើងនេះធ្វើសម័យតកាលមករឿងហ្នឹងណាធ្វើហ្នឹងគឺដោយសារតែយល់ឃើញថាព្រះភិក្ខុសង្ឃលោកនៅក្នុងរដូវវស្សាហ្នឹងលោកពិបាកក្នុងធ្វើដំណើរទៅបាតដោយសារតែមានភ្លៀងក្នុងរដូវវស្សា3ខែដែលលោកចាំវស្សាហ្នឹងរលឹកណាធ្វើដំណើរទៅបណ្ឌបាតទៅអត់សូវបានចង្ហាន់ហើយភ្លៀងមកទៅទឹកលោកពិបាកក្នុងការធ្វើដំណើរទៅបណ្ឌបាតណែកហបតីសិទ្ធិសម័យនោះក៏នាំគ្នាប្រពធ្វើពិធីបុណ្យឲ្យឈ្មោះបុណ្យមួយថាបុណ្យទំនប់បំរុងបច្ច័យ4ភិក្ខុសង្ឃនៅក្នុងរដូវវស្សាហ្នឹងហើយទៅបានខ្មែរយើងព្រះរាជាខ្មែរយើងយោងទៅរឿងហ្នឹងថាយើងនឹងធ្វើពិធីបុណ្យហ្នឹងដែរប៉ុន្តែដោយពេលដែលធ្វើទៅវាអត់អាចបានទាំង3ខែទេដោយសារបរិស័ទរបស់យើងរវល់កិច្ចការងារផ្សេងអីចេះចោះទៅច្រើនក៏បំព្រួញឲ្យខ្លីមកនៅសល់ត្រឹមតែ15ថ្ងៃទេហ្នឹងណាញាតិញោមធ្វើតែ15ថ្ងៃទេតែកន្លះខែទេជាការទំនុកបំរុងបច្ច័យ4តាដែលលោកលំបាកក្នុងការស្វែងរកនៅជ័យវរៈស្វែងរកនៅបណ្ឌបាតស្វែងរកនៅសេនាសនៈស្វែងរកនៅគិលានភេសជ្ជៈណាជ័យវរៈហ្នឹងអីគេញោមណាសម្ពុតបើខាងប្រសងគឺណាឯត្រៃបណ្ឌបាតសំដៅដល់ហាន់ណាចង្ហាន់បនផ្សេងនឹងឯងរួចសេនាសនៈបានដល់ទីកន្លែងស្នាក់អាស្រ័យកុដិសាលាព្រះវិហារអីចឹងទៅទីលានអភេសជ្ជៈបានដល់ថ្នាំកាយរោគផ្សេងអញ្ចឹងអ្នកដែលនៅជុំវិញបរិស័ទជុំវិញវត្តណាមួយចឹងនាំគ្នាចឹងទំនុកបំរុងព្រះភិក្ខុសង្ឃហ្នឹងក្នុងរដូវវស្សាហ្នឹងគឺថា3ខែហ្នឹងមិនអោយខ្វះខាតទេលោកម្ចាស់ត្រូវការដោយចង្ហាន់បណ្ឌបាតសេនាសនៈគិលានភេសជ្ជៈសូមលោកម្ចាស់និមន្តទៅផ្ទះខ្ញុំកណាចែកគ្នាផ្ទះនេះយកប៉ុណ្ណេះអង្គផ្ទះនោះយកប៉ុណ្ណោះអង្គទៅគ្នាបំរុងចិញ្ចឹមលោកណាចិញ្ចឹមលោក
ហើយមកដល់សម័យបច្ចុប្បន្ននេះយើងខ្មែរយើងធ្វើ15ថ្ងៃហ្នឹងបើនៅស្រុកខ្លះខ្លាទំនប់បំរុងណាញាតិញោមបើនៅខាងបាត់ដំបងខ្លះគាត់ចេះដេគាត់ចេះដេខោអាវអីហ្នឹងគាត់ថាលោកម្ចាស់កណាទំនប់បំរុងផ្នែកជ័យវរៈផ្នែកស្បង់ស្បៃជីពរបើសិនជាមានលោកម្ចាស់អង្គណាមួយក្នុងវត្តហ្នឹងមានជីពរលហែកដាច់ត្រូវកាត់ត្រូវដេលោកម្ចាស់តាក់តងមកខ្ញុំកណាមកបវរណាអញ្ចឹងទៅលោកមកភាសាហ្នឹងតកណាដាច់តកណាលហែកអីញោមហ្នឹងទទួលដេឲ្យប្រកេនហ្មងអត់យកលុយទេបាត់ដំបងគេធ្វើអញ្ចឹងមានដែរណាញោមហ្នឹងហៅថាទំនប់បំរុងវាយើងមិនអាចទៅដល់បច្ច័យ4អីចឹងក៏បានដែរហើយមានញោមខ្លះគាត់ខាងពេទ្យខាងព្យាបាលរោគពេទ្យហ្នឹងគាត់បើកលក់ថ្នាំលក់អីចឹងគាត់ថាលោកម្ចាស់បើសិនជាវត្តហ្នឹង10អង្គឬ20អង្គមានឈឺលោកម្ចាស់មកផ្ទះខ្ញុំកណាមកខ្ញុំកណាប្រកេនណែអញ្ចឹងណាញោមនឹងឯងគេហៅថាបុណ្យទំនប់បំរុងបច្ច័យ4ចំពោះភិក្ខុសង្ឃហើយគាត់បវរណាតែក្នុងរដូវវស្សាទេអញ្ចឹងទៅណាហ្នឹងហើយប៉ុន្តែនៅភ្នំពេញនេះអាត្មានៅដូចអត់មានតន់មានញោមណាបវរណាអញ្ចឹងទេអត់មានទេហ្នឹងអានេះគោលបំណងទី2គោលបំណងទី3របស់បុណ្យភ្ជុំបិណ្ឌនិងកាន់បិណ្ឌនេះគឺដើម្បីបង្កើតនៅសាមគ្គីភាពបង្កើតនៅភាពឬភក្តីភាពបង្កើតនៅការជួបជុំប្រមូលផ្ដុំគ្នាទៅជាទំនៀមទម្លាប់ប្រពៃណីមួយដែលល្អហើយធ្វើឲ្យយើងចងចាំណាញាតិញោមគឺជួបជុំគ្នាឲ្យបានម្ដងក្នុងមួយឆ្នាំអញ្ចឹងទៅជួបជុំសាច់ញាតិបងប្អូននៅស្រុកនៅភូមិនៅស្រុកកំណើតអញ្ចឹងទៅធ្វើបុណ្យជុំគ្នាទៅវត្តជុំគ្នាជូនបាយទឹកឪពុកម្ដាយមកជួបជុំយាយតាជីដូនជីតាកងម៉ាម៉ែឪឲ្យបានម្ដងជាការនឹករលឹកដល់ស្រុកកំណើតនឹករលឹកដល់ទីកន្លែងកើតជាការសាមគ្គីគ្នារួបរวมគ្នានៅក្នុងស្រុកជុំគ្នារួមគ្នានឹងឯងគេហៅថាគោលបំណងទី3នឹងបនពិធីបនកាន់បិណ្ឌនិងភ្ជុំបិណ្ឌនេះមានគោលបំណងធំហ្នឹងនេះមាននៅក្នុងពរាជពងសាវតាខ្មែរយើងក៏ដូចជានៅក្នុងកម្ពុជាសូរិយាបនកាន់បិណ្ឌនេះយើងយកលំនាំតាមរឿងរបស់ញាតិព្រះបាទពំពិសាញាតិរបស់ព្រះបាទពំពិសាដែលតាំងពី92កັບផែនដីមុននោះធ្លាប់ធ្វើជាអ្នករៀបចំចង្ហាន់ប្រគេនព្រះសង្ឃរួចព្រះបាទពំពិសាជានាយឃ្លាំងរួចបងប្អូនសាច់ញាតិជាអ្នកចាត់ចែងរៀបចង្ហាន់ប្រគេនព្រះសង្ឃរួចដល់ពេលរៀបចង្ហាន់ប្រគេនព្រះសង្ឃទៅកូននោះចៅនោះចេះតែសុំម៉ែអើយឃ្លានណាម៉ែអើយឃ្លានណាចេះចឹងម៉ែនោះ
ធម្មបាននឹងហុចយកអាចង្ហាន់ដែលគេទុកសម្រាប់ប្រគេនព្រះសង្ឃហ្នឹងយកហុចឲ្យកូនទាំងដែលរបស់ហ្នឹងជារបស់សង្ឃណាញាតិញោមចឹងបានថារបស់សង្ឃហ្នឹងមានទោសធ្ងន់ណាណារបស់សង្ឃដល់ពេលអញ្ចឹងហុចឲ្យចឹងទៅមុនដំបូងរៀងខ្លាចអត់សូវហ៊ានទេដល់កាន់តែហ៊ានទៅហូបចង្ហាន់បាយដែលត្រូវរៀបចំប្រគេនព្រះសង្ឃមានពុទ្ធសាសពុទ្ធផសាហ្នឹងប្រគេនលោកហូបខ្លួនឯងខ្លះជារបស់សង្ឃនាយឃ្លាំងហ្នឹងឲ្យចាត់ចែងសម្រាប់ប្រគេនព្រះសង្ឃដោយបាបកម្មនោះឯងទៅកើតជាប្រែតរហូតដល់ទៅ92កាប់ផែនដីញាតិញោម92កាប់ផែនដីក្នុង92កាប់ផែនដីហ្នឹងអត់ដែលបានអាហារអត់ដែលបានអាហារបរិភោគទេក្លៀនគ្រប់តែអត់បានទេមកណាពុទ្ធ5ព្រះអង្គចុងក្រោយគឺមានពុទ្ធបកកសន្ធោព្រះកោណាព្រះកោព្រះសាគោដមចឹងមកដល់ពុទ្ធ5ព្រះអង្គចុងក្រោយហ្នឹងសួរឡើងមកសួរពុទ្ធកសន្ធោថាតលតែចាំទៅសួរពុទ្ធកោណាកមនោដល់ទៅពុទ្ធកោណាកមនោទៅសួរប្រកាសសបោដល់ទៅព្រះសបោថាសួរប្រកាសសបោថាខ្ញុំអាចបានបរិភោគអាហារទេទៅបានព្រះពុទ្ធប្រកាសសបោឬព្រះបៈហ្នឹងលោកឆ្លើយថានៅមួយចន្លោះពុទ្ធទៀតនៅមួយចន្លោះពុទ្ធទៀតពុទ្ធត្រាស់ដឹងមួយអង្គទៀតទ្រង់ព្រះសមណគោតមចឹងពេលដែលពុទ្ធពនាមព្រះសមណគោតមហ្នឹងត្រាស់ដឹងឡើងក្នុងលោកអ្នកទាំងអស់គ្នាហ្នឹងនឹងបានបាយបរិភោគហើយគេនឹងឧទ្ទិសឲ្យទៅបានបាយបរិភោគនិយាយពីអូយអញោមហើយមិនតិចឆ្នាំទេណាមកចន្លោះពុទ្ធហ្នឹងប៉ុន្តែអក្រៃលែងដល់មកដល់សម័យពុទ្ធយើងរងថ្ងៃហ្នឹងគឺព្រះសមណគោតមនឹងឯងបាននាយឃ្លាំងកាលពីសម័យចាត់ចែងចង្ហាន់ព្រះសង្ឃនោះមកកើតជាពិសាសោយរាជជាព្រះរាជាចឹងពួកញាតិនេះដឹងថាដល់ពេលហើយក៏មកនៅនឹងគៀនលបងវាំងហ្នឹងស្រែកសុំអាហារក្នុងពេលយប់នឹងភ័យព្រលឹមឡើងទៅជួបព្រះថ្វាយអង្គមបបិទ្ធព្រះអង្គដ៏ចម្រើនសម្រែកស្រែកឮយប់មិនតាហេតុភេទអីអាក្រក់ដល់ទូព្រះបង្គំបានព្រះសម្មាសម្ពុទ្ធឆ្លើយតបថាបបិទ្ធមហាមិនមានអន្តរាយអ្វីដល់ព្រះអង្គទេក៏ប៉ុន្តែអ្នកដែលមកស្រែកនោះគឺជាញាតិរបស់ព្រះអង្គកាលពី92កាប់ផែនដីមុននោះស្រែកឃ្លានហ្នឹងគឺស្រែកដើម្បីចង់បានអាហារបរិភោគទេអញ្ចឹងប្របាទពំពិសាសួរថាចុះធ្វើម៉េចបានថាបើមហារាជចង់ធ្វើបានធ្វើតក្កិណានុប្បទានទៅអញ្ចឹងព្រះរាជាប្របាទពំពិសាត្រឡប់ទៅវិញទៅស្អែកចំធ្វើតក្កិណានុប្បទាននិមន្តព្រះសង្ឃមកប្រគេនចង្ហាន់ប៉ុន្តែពេលប្រគេនចង្ហាន់ហើយធ្វើតក្កិណានុប្បទានហើយក៏ឡែងរវល់ទទួលភ្ញៀវលិចកើតជើងត្បូងភ្លេចឧទ្ទិសញាតិញោមអត់បានឧទ្ទិសដល់យប់ឡើងមកស្រែកទៀតស្រែកស្អែកជួបព្រះអង្គម្ដងទៀតបានព្រះសម្មាសម្ពុទ្ធថាអូមហាបពិតអត់បានឧទ្ទិសចឹងអត់បានឧទ្ទិសទេបានអត់បានដល់ទៅធ្វើម្ដងទៀតព្រះរាជាពំពិសាលោកស្អែកឡើងរៀបចំធ្វើលែងរវល់ឲ្យភ្ញៀវ
ថាប៉ុនពេលខ្លះញាតិញោមតែរវល់វីលវក់នឹងភ្ញៀវនឹងពេកអត់បានតែកិច្ចការងារយើងនឹងទេអញ្ចឹងណាញោមអញ្ចឹងអាកិច្ចការឧទ្ទិសហ្នឹងតសិនអញ្ចឹងព្រះរាជាពុំវិសាធ្វើម្ដងទៀតតាំងចិត្តឧទ្ទិសទៅបានបាយបានទឹកហ្នឹងដល់ប្រែតជាញាតហ្នឹងបានបរិភោគឆ្អែតស្កប់ស្កល់ទៅហ្នឹងរឿងហ្នឹងញាតិញោមនៅក្នុងគម្ពីរធម្មបទដែលលើកឡើងអំពីរឿងញាតរបស់បាទពុំពិសាចឹងហើយបានជាខ្មែរយើងប្រៀបប្រដូចថាពេលហ្នឹងគេបន្ថែមអាហ្នឹងគេបន្ថែមណាបញ្ជាក់ញាតគេបន្ថែមថាញាតរបស់យើងនឹងមកស្រែករកយើងឲ្យរកយើងតាមវត្តខ្មែរយើងបន្ថែមដើម្បីឲ្យក្មេងៗខ្លាចមកវត្តទេហ្នឹងហើយបន្ថែមសេចក្តីទេតាមហ្នឹងតកណាបើសិនជាផ្លាត់កំណើតទៅកើតជាប្រែតហ្នឹងនៅក្នុងតិរោកុត្តសោតលោកសម្ដែងថាតែងតែនឹងផ្លូវបាយជា4និងផ្លូវបាយជា3ហើយនៅនឹងផ្ទះនិងជញ្ជាំងគៀនជញ្ជាំងផ្ទះអញ្ចឹងយើងដើរមកវត្តហ្នឹងព្រលឹមហ្នឹងក៏នៅតាមផ្លូវហ្នឹងក៏មានដែរគ្រាន់តែយើងមើលមិនឃើញហ្នឹងហើយមិនមែនតែខែប្រជុំទេសំបីខែអត់ប្រជុំហ្នឹងក៏នៅក៏មានដែរអញ្ចឹងណាញោមនេះគឺគម្ពីរធម្មបទមួយទៀតគឺគម្ពីរបេតវត្ថុហ្នឹងគេនិយាយអំពីរឿងព្រានព្រៃមួយម្នាក់ហ្នឹងគាត់ចូលទៅក្នុងព្រៃដើម្បីរកសាច់និងសត្វស្លាបសត្វអីហ្នឹងយកមកលក់ខ្លះបរិភោគខ្លះហើយគាត់ចូលទៅបានសាច់យកមកគាត់រែកចេញមកដល់មាត់ទ្វារច្រកផ្លូវព្រៃហ្នឹងចូលក្នុងស្រុកហ្នឹងគាត់តែងតែជួបមួយក្មេងៗហ្នឹងចាំមើលតែគាត់មកសុំសាច់សុំអីហ្នឹងបានខ្លះទៅយកទៅហូបហើយគាត់តែឲ្យសាច់ហ្នឹងបានសាច់សัตว์ចឹងគាត់ធ្វើហើយចឹងគាត់ចែកឲ្យដល់តែពេលមួយគាត់ទៅរកអត់បានគាត់មិនដឹងថាបានអីឲ្យក្មេងៗថាអូទៅដល់មាត់ផ្លូវក្មេងៗចាំទៀតហើយបានអីគាត់កាច់មែកការតបែកហ្នឹងបានច្រើនទៅណាយកមកដល់យកមកដល់មាត់ផ្លូវព្រៃហ្នឹងក៏ក្មេងៗហ្នឹងមកសុំថាអូយថ្ងៃនេះគ្មានបានសាច់អីទេដែលបានតែផ្កាតបែកទេព្រោះរកអត់បានឥឡូវយកផ្កាតបែកម្នាក់មកស្នែងទៅយកទៅញោមចឹងទៅផុតទៅពីនោះគាត់ស្លាប់ដោយអំណាចនៃបាបកម្មដែលគាត់សម្លាប់សត្វតាំងពីមួយជីវិតគាត់មកហ្នឹងគាត់ធ្លាក់កំណើតទៅកើតជាប្រែតប៉ុន្តែមានផ្កាតបែកដែលជាប់នឹងលំអនៅក្បាលនៅខ្លួននោះសុទ្ធផ្កាតបែកបិទបាំងខ្លួនហើយគាត់មកក្នុងនគរហ្នឹងមកពីយប់មកអញ្ចឹងទៅគាត់មកស្រែកថាឃ្លានអាហារណាឃ្លានបាយណាហ្នឹងហើយក៏ជួបនឹងដូចជាចង់ភ្លេចនឹងជួបនឹងសិទ្ធិហើយទៅក៏សិទ្ធិហ្នឹងហើយជួបនឹងបើឈ្មោះរទេះសិទ្ធិឈ្មោះរទេះហ្នឹងហើយក៏គាត់ក៏ស្រែកចឹងទៅឈ្មោះរទេះហ្នឹងថាបើឥឡូវអ្នកឯងឃ្លាននៅក្នុងរទេះរបស់ខ្ញុំមានអាហារអ្នកឯងយកទៅបរិភោគទៅខ្ញុំឲ្យគាត់ក៏ទៅគាត់ប្រាប់ទៅសេដ្ឋីឬក៏ឈ្មោះរទេះហ្នឹងវិញថាអត់ទេមិនអាចយកអញ្ចឹងបានទេយកអញ្ចឹងហូបអត់កើតទេខ្ញុំមិនអាចយកអញ្ចឹងហូបកើតទេហើយចុងថានៅក្នុងកន្លែងហ្នឹងមានឧបាសកណាដែលមានរក្សាសិលទេថាមានឧបាសកដែលរក្សាសិលអញ្ចឹងតលតែលើកជូនគាត់ទៅហើយឧទ្ទិសកុសលនឹងដល់ខ្ញុំមិនបានអញ្ចឹងទៅក៏លើកជូនគាត់ទៅហើយឧទ្ទិសកុសលទៅព្រាបរិភោគណាញោមបានបរិភោគទៅបានគាត់បានបរិភោគទៅនេះ
chẳng ai nhổm là nắng cơ rương rương nơi non cầm pi pe tàu vật thọ mỗi tiết rương nơi non cầm pi satra ani song bần hai năng rương mỗi tiết nơi non cầm pi satra với chia thọ là phần mà lược tập pi rương phần năng cho năng việc pi rương tiết việc đôi kia về sự điên kia thì bạn này thà trong thơ tiên ở từ đó phải năng bán toal tái nhóm do bài tật nôm chùm đây nắng từ chốn rứa có từ bực kén chùm phố nẹt miền sờ hay nẹt miền sờ nó cứ nẹt na kế cha pi ô ba sọ ô ba xì cá rứa có và son làng từ ná nhổm cha pi ô ba sọ ba xì cá làng từ chẳng oi ta bà thà nhôm chưa màu cục dương nơi tê hay nắng còn miền rạ xa sờ pram sờ vòng bấy còn tới ô tư của sót bàn đài nắng ná nhổm là hai bao nhiêu màu vọt tới bàn pin bon ấy tiết chỉ môi nâng phải son dân từ nâng viên kia thì nâng cứ bàn đòn hai bàn tay nơi không cùng pi mà lên đập pan nhà hà lục lược lang thà pride để ai tu bàn nâng cứ miến tay mùi pụa tê không chấm nào buồn pụa miên mùi pụa cứ mua và rát tạ tố phải chi vì cả tức nào ai pụa rát tạ tố chi vì cả ấy pro pride tạ tố phải chi vì cả pride nâng ai đầm bay nâng chăm tổ tuol Paul Bon đại nhận nhau một tư ỏi bỏ pride xem tiết ở tổ tuol Paul Bon này pride class đào rơ cùng ruộng rơ sờ bao rơ chiêm oi rồi lui xạ sọp rư co rồi bóc small crow chẳng ban chia bộ ra chướng thèm á nhổm thèm mấy thèm bị thí ấy ghế bỏ bài bẩn nè thèm bị thí bỏ bài nó đầy sai thà đầy sai vô pride man chia bạ tạ tô và chi vì pride để việt ai từ tu bon bò được hộp sau phò bon bán việt từ tu bán ta rồi bó small crow rồi bó bẩn lạ miền tu miền chiêm miền cùm ruông rồi có bọc bài đấy bài ở bẩn lạ bẩn lục bẩn lạ ấy chẳng tới bán chia dương thay mà bỏ bài bắn phân là bỏ bài bắn bị đau bị không bị sớm mai phải bon bị đau bởi hia dương chơ bởi hia dương tôi thấy nè non bỏ cái bỏ phật lấy mà đo sớm mai phải bon đấy bởi dương bỏ phật bị hia tới bên nơi lơ sạp bị phù vọt chạ sạp chẳng đó bỏ phật bởi hia mến bên nơi lơ sạp bẩn lạ bộ lục bộ lạ vọt bộ bạ bộ pích bộ bạch bình nâng hay việc khmênh sọc ngay nâng từ bỏ bài bần nâng ta chả nòm mình xuống tới lên ta cục được khnia nè cục khnia cho lang ngay nhổm nè nâng việc tới chia mấy cho nhổm vì mình bỏ pride với cục khnia rồi với nhỉ nâng á chẳng ban chia vọt class có kế chụp thờ vọt class kế chụp bởi nhận nhổm cho thơ cho ở vọt dương nó cùng oi miên sạp mình bị hìa thà ở đây á nè để dương bỏ tới việc lục lạ nó vì xong nó sạch rương nó lục đây đó pride nó việc bỏ được hộp ạ hay bom ban pride thế có sầm mau sừng a sky chma ấy việc hộp tới put pro put bỏ ông sầm đai thà mấy thà nhiệt rồi bỏ dương không song xa rồi bọn ní mình mến tại cao được nông pride mùi tê sầm bay tại nông cầm nát mà không cũng nào ấy xem có sót tay chỉ thọp chỉ nhiệt ở bao dương đài chẳng nói nhận nhóm là anh còn là bị chẹn chẳng ban đôi bị hia vọt bộ pốt ấy bộ bao vĩnh là ngọt từ lục đạo bộ bài bật nâng miền nhận nhóm nào một bố nhận nhóm bao hỏi rồi từ tia là chẳng lược là thò
ngày ní phần năng cho nhôm tẹt tòng nâng tịch tập hiệp bon can bắn nâng chai chu nhiệt nhôm bò rì sát ban sẵn đạp nè chẳng cô nón bay thông thống ấy lá nhôm chó bay mà xua lang vinh ấy lá cô non thông thông bảy plek ở lì đạp ói plek ở chó bay tì mùi ở tư của xó đó bóp cà rầy chuồn tì tùm nục bầm rong thì khổ xóng nông rồi đỡ vỡ xà tì bay bằng cao xa mà ký hiệp chụp chùm khnia nặc sọc nặc sài chùm cà miền bay nó cồn non thông thông hay miền đặc mai dưới cái thưa cắn bắn á nhôm Sri Lanka cái cắn bột sa na đấy cái thưa đi phum miếng cái miền thưa đấy dương đi và cao thưa đi bỏ bay này khmai bỏ bay bài bỏ bột sa na mình men bỏ bột sa na oi thưa đi nàng tỏ nó nhôm chẳng phần năng cho hay trong cõi đầm nhà nhật nhôm mình tích tẹt tông nâng nhôm tàu vọt na có đói riêng oi thục nó cũng tràn phê nhôm tràn thục á nè là một bạch vậy chứ bò sân tam quạt chắc còn giấy có thà bay từ sáy tầm nang ói bò pốt bò thoa bò son nó còn giấy đó pram từ tầm nang ói bò pốt bò thoa bò son hơi nắng côn miệt đa côn bảy đà bùm pơ từ say tầm nang ói bò pốt bò thoa bò son côn miệt đa côn bảy đá hơi nắng chỉ đôn chỉ tà ôi cho đâu một bạch nữa nó nằm nang ấy hả đó là một bạch chứ mà đúng á nó tầm nang ấy kia mà trong xua đây còn là khai quật khẳng tầm nang ấy bạch chứ hồi một bạch nhưng hồi chục này mình ham nhật nhôm oi tê phần là oi nhá oi bay từ say tới thà phèm từ say cho thằng bùm pơ từ say cho phần năng ba nói nè nhôm tròn pê nè chạy sờ lá chăn dương mò nó bởi chớ cháy nó nhôm cháy thà vật thô miền đầm lai là tìm muối để buông xuống nó ngày muốn phịch nhiều mà nè ngày về pi là buông xuống oi thụ buông xuống sạp cho nhôm sấy nó còn ọt miền đại đôi này tục luôn đó hối đạo buông xuống ấy còn ngợp cho sạp nó chào lịch hỏi tơ mấy tơ nhôm nè bờ miền nè cái chật bon cái rư bán cái ao về ngày nóng miền nhôm mà nè còn rư bán còn ao về nè chẳng thế tu sạp đây của bột lôi ai chìm xe nhôm sray nó phải giặt phải dài nè về bon đầm nhà chẳng ngày quạt dướng nhôm mà nè quạt chru lôi nơi cái lạnh rọp bạt nó đôi chia mán mà liên nè chru mà liên ngày muốn nè con ấy miền nhôm xây vì nè mai cô nó quạt đào một khơi ngồi rồi hơi còn cho mà oi lô quạt dướng đó nghe nhôm oi lô tới hay gọi trà bạc ca hay tới gọi khơi nhiệt nhôm tới bắt tới từ tia bắt đấy tò bà họ tam Facebook tới bàn quạt khơi thà dương bà họ thà bàn rửa bàn chẳng đấy nhôm nè phần tay ngày nông bà sân miền nhôm na rửa bàn hơi gió còn rồi luôn này nông miền camera của dương thọt bán nó thọt bàn tam camera lại rọp bạt đó á là ngày bán nhôm mà chắc tiền có nào chẳng đấy chẳng tìm muối nhôm tàu vật nàng đó tìm muối phịch tìm bây giờ của bột dương nhiều phịch rút với nhé nó cái lục dâu á là ngày anh ấy men thoa anh ấy khéo vì thoa bên này khơi nhôm phải là ngày đó bị bạt tới nó khăng thở cùng một bon vật nó à vật bột nó ai một bắn bạt lối vậy chẳng bị chọc năng vào hay cái sông của mai của mom put mol
នៅបុណ្យកុសលដែលកើតឡើងពីធម្មទានកើតឡើងពីការនមស្ការបរតនត្រ័យសមាទានមុនប្រសងចម្រើនព្រះបរិត្តនិមន្តប្រសងសម្ដែងពធទេសនាបុណ្យកុសលទាំងអស់សូមលើកប្រមោទពូផ្ដុំឧទ្ទិសដល់បុព្វការីជនមានមេត្តាបិតាជាដូនមាញាតិមិត្តញាតិទាំង7សន្តានដែលបានលាចាកទៅកាន់បរៈលោកក្នុងសង្សារវដ្តសូមបានមកទទួលយកចំណែកកុសលញាតិញោមជាពុទ្ធបរិស័ទអស់គ្នាបើបានទទួលហើយសូមញាតិភ័ក្រឲ្យពោសពសាទការដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់សូមប្រកាសនៅពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈមួយផ្នែកទៀតសូមឧទ្ទិសផ្សព្វផ្សាយកុសលផលបុណ្យនេះដល់ពុព្វវិរៈជនពុព្វវិរៈពិសេសណាពុព្វវិរៈជនលីជីវិតពីទឹកដីរបស់ខ្មែរយើងថ្មីនេះក្តីយុគក្តីសូមមកទទួលយកចំណែកបុណ្យកុសលអំពីញាតិញោមជាពុទ្ធបរិស័ទដែលបានបំពេញបុណ្យកុសលនៅក្នុងពុទ្ធមានបុណ្យនៅក្នុងនេះទូកុសលហើយបើសិនជារិទ្ធបានឲ្យពោសពដល់ញាតិញោមពុទ្ធបរិស័ទអស់សូមបានប្រកបជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនឲ្យប្រទេសជាតិយើងសុខតទៅនៅមួយផ្នែកទៀតចែកបុណ្យកុសលដល់អំណាចកុសលធម្មនេះសូមឲ្យទាំងអស់ដែលបានអញ្ជើញមកស្ដាប់នេះសូមឲ្យជាអ្នកមានបញ្ញាសមាទិដ្ឋិបានស្ដាប់ធម៌ផុតទុក្ខ1កុំបីអខានឡើយអាយ៉ាងសង្កពេតេនមតារីពធទេសនាដែលអង្គខ្ញុំបកករណាអាត្មាភាពលើកឡើងសម្ដែងអំពីទិដ្ឋភាពបុណ្យកាន់បិណ្ឌនិងភ្ជុំបិណ្ឌមកមានប្រមាណប៉ុណ្ណេះនេះក៏សន្មត់ថាចប់តែប៉ុណ្្នឹងឯងអេវ៉ាំងហេតុតែព្រះគុណចេញឆ្លាំងឆ្លៀតធនណាចង់អៀនចេញកាខាយវេជ្ញអើយច្បាស់អង្គសង្ឃបញ្ញាតនខ្ចីគង់ឲ្យស្ដាប់បានធននេះពីរងអ្វីផ្លែកពីរងពុនពេក្នុងសន្តានទោះបីនាងល្ងងគង់ស្ដាប់បានដោយបានរស់ធដល់ផ្លែកនៅពីរងអ្វីម្លេះណាដែលព្រះករុណាទាំងថ្មីសង្ខេបអេវ៉ាំងបាញ់ចប់ខ្លីយើងខ្ញុំប្រងស្រីអើយស្ដាយពេកណាមិនតអងចិត្តនឹងសាញ់ធយចង់ខត់អងវងមិនហ៊ានថាខ្លាចនៅព្រះតៃព្រះកាំង
រណាសពសាធុកាបាញ់ចប់ក្លីនេកាសម័យព្រះភងកវីស្ដេចគង់ធម្មីប្រទេព្រះធម៌នោមសត្វទៅนับពីរាប់ម៉ឺនសែនលានទៅមានសត្វថាទាំងគងកងប្រណំអើយលើកហាត់បង្គំគុណទាំងបីព្រះពុទ្ធព្រះធម៌ព្រះសង្ឃថ្លៃសូមមានសេរីដល់យើងខ្ញុំសូមខមាទោសផងទាំងឡាយក្រែងឆ្កងដោយកាយដោយវាចាចិត្តមិនសន្តានណាដូចមានគាថាចង់ក្រោយអនុមោទនី